មកកាន់ channel okay ឯងមនីអនឡាញទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមាន website ទៀតហើយ okay សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាអត់តាន់ចុះឈ្មោះអាចចុះឈ្មោះនៅខាងក្រោមនេះសិបសិនរបស់ខ្ញុំបាទwebsite ហ្នឹងគឺងាយស្រួលទេក៏ពុកម៉ែឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាគឺរក free ជាមួយនឹង website ហ្នឹង okay ហ្នឹងហើយតោះឥឡូវកុំឲ្យខាត់ពេលយូរចូលទៅចុះឈ្មោះជាមួយនឹង website ហ្នឹងទាំងអស់គ្នា okay ហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចុចនៅខាងក្រោមនេះ subscription របស់ខ្ញុំគឺនឹងដាក់តម្រងបែបនេះអូខេចាំពុកម៉ែបងប្អូនទាំងអស់គ្នាចុចពាក្យ line នេះទៅអូខេចុច line ហ្នឹងហើយគឺពុកម៉ែបងប្អូនទាំងអស់គ្នាកន្លែងមុននេះមកពុកម៉ែបងប្អូនទាំងអស់គ្នាអាចដាក់ឈ្មោះរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងជាអក្សរធំមកហើយទី2 Gmail ទី3 password ទី4 password ដដែលហើយទី5ហ្នឹងគឺ account page របស់ពុកម៉ែបងប្អូនទាំងអស់គ្នាអូខេហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាដាក់បំពេញលេខកូដ account page នឹងហើយចុច click នេះក្លោនទូចនឹងមកហើយយកលេខនៅមាននៅក្លោននេះអញ្ចឹងវាបំពេញក្រុមអាក្លោន click នឹងមកហើយចុចពាក្យឡើងនេះទៅគឺ OK ហើយអញ្ចឹងនៅពេល OK អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាយក Gmail ហើយ password នៅដាក់ឡើងនេះដែលដាក់នៅកន្លែងនេះយើងដាក់នៅកន្លែងនេះវិញអញ្ចឹងចុចពាក្យកន្លែងខាងនេះម្ដងគឺយើងអាចចូលទៅក្នុងកម្មចូលជាមួយនឹង website នឹងបានហើយអូខេហ្នឹងហើយតោះឥឡូវចូលជាមួយនឹង website នឹងបងប្អូនហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនបងប្អូនចុះឈ្មោះចូលអីហើយគឺពុកម៉ែបងប្អូនបងប្អូនយក Gmail ហើយ password យកដាក់ឡើងនេះហើយចុចអាខាងទូចនេះម្ដងគឺយើងនឹងចូលទៅកាន់ website មានហ្នឹងហើយនៅពេលដែលចូលទៅកាន់ website មានហ្នឹងគឺគេ free ឲ្យពុកម៉ែបងប្អូនបងប្អូនចំនួន1000ចាំតិចចំនួន1000កាក់អូខេអញ្ចឹង1000កាក់អញ្ចឹងតម្រូវឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាទិញរូបគំនូរនេះដើម្បីឲ្យរូបគំនូរហ្នឹងរកលុយ free ជាមួយនឹង website ហ្នឹងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចុចនេះនេះកន្លោនរាប់ពីកន្លោននេះទី1ហើយកន្លោននេះទី2ហើយខាងលើហ្នឹងទី1គឺនឹងចេញតម្រងហ្នឹងហើយអូខេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចទិញទៅហើយមើលតាមហ្នឹងទៅនៅក្នុង1ម៉ោងពុកម៉ែបងប្អូនទាំងអស់គ្នានិយាយទៅនេះអារូបគំនូរនេះវារកយើងបានប្រហែលនៅក្នុង1ម៉ោងអូខេហ្នឹងហើយអញ្ចឹងនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាទិញអីហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចទៅប្រមូលផលចុចក្លោនទី2ទៅលើចាំតិចហ្នឹងហើយចុចក្លោនទី2ទៅច្បាស់ជាឃើញក្លាយប្រមូលផលនេះឃើញទេឡៃប្រមូលផលគឺខ្ញុំទុំចុះឈ្មោះជាមួយនឹង website មួយនឹងដែរទេនៅពេលដែលឃើញអញ្ចឹងហើយពុកម៉ែបងប្អូនទាំងគ្នាអាចចុចខាងក្រោមនេះទៅគឺវានឹងប្រមូលផលអស់ហើយអញ្ចឹងនៅពេលប្រមូលផលពុកម៉ែបងប្អូនទាំងគ្នាអាចចុចក្លោនទី3ដើម្បីទៅលក់ជាមួយចំនួនដែលរូបគំនូរហ្នឹងរើយើងអញ្ចឹងណាអញ្ចឹងវាច្បាស់ជាធ្លាក់មកដល់តម្រងនេះហើយចឹងពុកម៉ែបងប្អូនទាំងអស់គ្នាចុចតកន្លែងនេះទៅអញ្ចឹងលុយហ្នឹងគឺគឺលុយវានឹងរត់មកកន្លែងនេះដើម្បីឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយជាមួយនឹង website មួយហ្នឹងគឺងាយស្រួលទេគឺរកលុយ free free យ៉ាងងាយដែលគ្រាន់តែពុកម៉ែបងប្អូនទាំងអស់គ្នាចុះឈ្មោះលេងហើយទិញរូបគំនូរហ្នឹងដើម្បីឲ្យវារកលុយ free យើងអញ្ច
ចឹងជាមួយនឹង website ទាំងអស់ដែលខ្ញុំបានបង្រៀនពុកម៉ែបងប្អូនដល់គ្នានៅក្នុង channel របស់ខ្ញុំហ្នឹងគឺអាចរកលុយបានអស់ព្រោះឯងមាន channel ប្រោគាត់បង្រៀនច្រើនណាស់នៅក្នុង YouTube ចឹងកុំខ្លាចគេបោកប្រាស់ចឹងណាគឺអត់បោកប្រាស់ទេគឺពុកម៉ែបងប្អូនដល់គ្នាអាចរកលុយតាមរយៈ website ទាំងអស់ហ្នឹងបានយើងចង់រក free ក៏បានយើងអាចដាក់លុយទៅក្នុងហ្នឹងក៏បានដែរតែត្រូវមានទំនួលខុសត្រូវខ្លួនឯងដោយហេតុអីដោយសារតែពុកម៉ែបងប្អូនទាំងគ្នាដាក់លុយចូលទៅបើខាតបង់ក៏បោះពុកម៉ែបងប្អូនទាំងគ្នាគឺមិនមែនខ្ញុំទេចាំបើសិនជាចំណាញ់ក៏បោះពុកម៉ែបងប្អូនទាំងគ្នាក៏មិនមែនខ្ញុំដែរអញ្ចឹងបើសិនជាខាតបង់គឺពុកម៉ែបងប្អូនទាំងគ្នាទទួលខុសត្រូវខ្លួនឯងហ្នឹងហើយត្រូវមានទំនួលខុសត្រូវលើខ្លួនឯងអញ្ចឹងលោកគេថាដាក់ទៅនៅពេលដែលខាតបង់ទៅពុកម៉ែបងប្អូនទាំងគ្នាបន្ទោសគេក៏បាក់ព្រួយគេក៏ណែនាំឲ្យដាក់ទេហើយគេប្រាប់ទៀតបើសិនជាខាតបង់ឬក៏មានហានិភ័យណាមួយសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាគឺនិយាយទៅឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងចេះទទួលខុសត្រូវលើខ្លួនឯងអញ្ចឹងណាអូខេហ្នឹងហើយអត់អីទេសំខាន់គឺយើងរកលុយ free ទៅគឺយើងអត់បាក់យើងអត់ខាត់បងអីទាំងអស់យើងក៏ទិញហើយយើងទុកចោលទៅគឺយើងអាចរកលុយ free ជាមួយនឹង website ទាំងអស់ហ្នឹងបានហើយអូខេហ្នឹងហើយអញ្ចឹងជាមួយ website មួយហ្នឹងគឺអត់មានអីច្រើនដែរថ្ងៃហ្នឹងខ្ញុំមក review តាក់ទងពីការចោះឈ្មោះហើយនឹងទិញរូបកំនូហ្នឹងដើម្បីឲ្យរកលុយ free ឲ្យយើងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like ហើយនិង subscribe ម្នាក់មួយហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីដែលផុសក្តៅក្តៅពី channel KH Money Online ទាំងអស់គ្នាអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ